បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទថ្ងៃនេះបាទថ្មីមិនតិចប្លែកបន្តិចបាទពុកម៉ែបងប្អូនបាទខ្ញុំយកឡានប្រភេទឡានលុយស៊ីស 470បាទជិះមកដល់ថ្មីថ្មីក្រៃក្រៃតែម្ដងបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកទិញឡានបាទឬក៏ចង់បានជាមួយនឹងឡានដែលធ្វើការលេងតុបតែងរួចជាស្រេចបាទជាមួយនឹងឡានមួយគ្រឿងនេះគឺពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទមិនពិបាកក្នុងការរៀបចំមិនពិបាកក្នុងការតុបតែងបាទជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទជាមួយនឹងឡានឯកសារសិនទាំងអស់បាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្
ខេត្តតាមដានរាជធានីផ្សេងៗដែលកំពុងតែតាមដានបាទជាមួយនឹងវីដេអូខ្ញុំបាទឬក៏ចង់បានជាមួយនឹងប្រភេទឡាន407បាទមួយគ្រឿងនេះបាទអាចតាមដានជាមួយនឹងការបង្ហាញការថតជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទគប់ក្លុកលៀតបាទមួយជុំទាំងក្នុងទាំងក្រៅបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាប្រភេទឡានដែលមានផ្លាកលេខភ្នំពេញបាទ 2M3513 បាទពុកម៉ែបងប្អូនបាទនៅថ្មីមែនតើស្អាតមែនតើឡាននេះទៅតែនឹងកាត់ពីម្ចាស់ដើមប្រើផ្ទាល់តែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងការលេងយ៉ាន់សបកថ្មីរួចជាស្រេចតែម្ដងបាទបាទពុកម៉ែបងប្អូនពូលូមីងដែលចាប់អារម្មណ៍បាទជាមួយនឹងឡានមួយគ្រឿងនេះបាទអាចតាមដានជាមួយនឹងការ live បង្ហាញរបស់ខ្ញុំបាទផ្ទាល់តែម្ដងបាទជាមួយខ្ញុំបាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនបាទផ្នែកខាងក្រៅមួយជុំបាទឲ្យពុកម៉ែបងប្អូនបានឃើញបាទឲ្យបានដឹងបាទជាមួយនឹងព័ត៌មានឡានមួយគ្រឿងនេះបាទធានាជូនឡានថ្មីបាទធានាជូនឡានស្អាតបាទឡាននេះហើយសូមបញ្ជាក់ជូនពុកម៉ែបងប្អូនថាឡាននេះគឺធ្វើការភ្ជាប់ជាមួយនឹងហ្គាសរួចជាស្រេចបាទជាមួយពុកម៉ែបងប្អូនដែលចង់បានប្រភេទឡាន407បាទជាប្រភេទឡានដែលភ្ជាប់ហ្គាសហើយជាស្រេចបាទសុបិនតែហ្គាសបាទអញ្ចឹងពុកម៉ែបងប្អូនមិនពិបាកក្នុងការយកទៅភ្ជាប់ហ្គាសឬក៏យកទៅភ្ជាប់អ្វីថែមទៀតទេបាទជាមួយនឹងផ្លាកលេខផ្នែកខាងក្រោយនេះគឺភ្ជាប់ផ្លាកលេខវែងបាទជាមួយនឹងកាមេរ៉ាក្រោយបាទហើយជាមួយនឹងផ្លាកលេខវែងរួចជាស្រេចបាទផ្លាកលេខ QR code បាទជាមួយនឹង stop ចង្កៀងនេះគឺនៅស៊ីនរបស់តែម្ដងបងប្អូនបាទជាមួយនឹងប្រព័ន្ធភ្លើងបាទបូមឡើងចុះនេះគឺនៅដំណើរការល្អទាំងអស់បងប្អូនបាទហើយជាមួយនឹងការភ្ជាប់ហ្គាសរួចជាស្រេចបាទអត់មានអីពិបាកទេបងប្អូនបាទមកមុនបានមុនបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពិសេសតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនកុំបងអង្យូបាទជាមួយនឹងឡានប្រភេទ407បាទតម្លៃ 10,000 តិចតួចទេបាទពុកម៉ែបងប្អូនបាទមកមុនបានមុនណាពុកម៉ែបងប្អូនបាទជាមួយនឹងការលេងយ៉ាន់សបកថ្មីរួចជាស្រេចបាទពុកម៉ែបងប្អូនបាទជាមួយនឹងយ៉ាន់សបកថ្មីទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទហើយជាមួយនឹងសាច់ដែកសាក់ស៊ីអត់មានពុកអត់មានច្រេះចំណុចណាទេបាទពុកម៉ែបងប្អូននៅថ្មីគ្រប់ក្លុកលៀតទាំងអស់តែម្ដងបាទជាមួយនឹងការលេងយ៉ាន់រួចមួយជុំបាទជាមួយនឹងការតុបតែងមួយកំភ្លែបាទឯកសារគ្រប់បាទពុកម៉ែបងប្អូនបាទបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងឡានមួយគ្រឿងនេះបាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងឡានដែលមានឯកសារម្ចាស់ដើមបាទទើបនឹងទិញពីម្ចាស់ដើមផ្ទាល់បាទយកមកប្រើផ្ទាល់តែម្ដងបាទអញ្ចឹងទើបមកដល់ថ្មីថ្មីក្តៅក្តៅពុកម៉ែបងប្អូនដែលចាប់អារម្មណ៍អាចខសាក់សួរហើយនឹងមកមើលផ្ទាល់ក៏បានបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើបាទធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតជូនពុកម៉ែបងប្អូនបាក់អស់ម្ដងទៀតចុកចុកអូអានេះជួយទៀបបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងផ្នែកធ្នឹមខាងមុខនេះគឺនៅថ្មីបាទអត់តាន់មានបុកប៉ះបាទជាមួយនឹងធ្នឹមស៊ីនបាទនៅលេខកូដលេខតួបាទកាយៅស៊ីនគឺនៅទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងតែមអីគឺនៅមួយជុំទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងក្លុកកលៀតធ្នឹមបាទជាមួយនឹងសាច់ពណ៌ធ្នឹមស៊ីនគឺនៅទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងក្លុកកលៀតអត់មានទាស់អត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនបាទធានាជូនឡានស្អាតតានីជូនឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងសាច់ដែកគឺនៅថ្មីស៊ីនទាំងអស់តែម្ដងបាទទាំងមុខទាំងក្រោយបាទគ្រប់ក្លុកកលៀតទាំងអស់បាទបងប្អូនបានឃើញហើយអាចធ្វើការខសាក់សួរបានឬក៏ព័ត៌មានបន្ថែមបាទដោយបងប្អូនបានឃើញហើយជាមួយនឹងការបង្ហាញស្បែកតាគួយគឺនៅថ្មី
បាទជាមួយនឹងក្លុកកលៀតសាច់ដែកក្លុកកលៀតទាំងអស់គឺនៅថ្មីទាំងអស់តែម្ដងបាទបងប្អូនបាទពិសេសជាមួយនឹងប្រព័ន្ធភ្លើងគឺនៅដំណើរការល្អទាំងអស់បាទម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទធានាថាពុកម៉ែបងប្អូនយកឡានមួយគ្រឿងនេះគឺយកទៅជិះយកទៅប្រើតែម្ដងបាទមិនពិបាកយកទៅរៀបចំឬក៏តុបតែងឯងបន្ថែមទេបាទពិសេសជាមួយនឹងឡានដែលភ្ជាប់ហ្គាសរួចជាស្រេចបាទបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទយើងមកមើលផ្នែកខាងក្នុងទាំងអស់គ្នាបាទសូមបង្ហាញបាទជាមួយនឹងផ្នែកខាងក្នុងនេះបាទជាមួយនឹងការចុចសេវកៅអីបាទនៅដំណើរការល្អទាំងអស់បាទជាមួយនឹងសាច់ជាប់ឡំពងបាទជាមួយនឹងស្រង់ការឈើបាទនៅថ្មីនៅស្អាតបាទអត់មានទូកអត់មានលហែកបាទជាមួយនឹងកង់តាក់បជាកញ្ចក់បាទជាមួយនឹងសាច់ជាប់ខាងក្នុងពណ៌លឿងគឺនឹងស្អាតតែម្ដងបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលកំពុងស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងពណ៌មានឡានបាទឡានល្អស្អាតបាទជាមួយនឹងសាច់ដែកអត់មានខូចខាតអត់មានពុកអត់មានច្រាស់បាទគ្រប់ប្លុកលៀតគឺនៅថ្មីស្អាតមួយជុំបាទជាមួយនឹងប្រព័ន្ធម៉ាស៊ីនត្រជាក់បាទជាមួយនឹងប្រព័ន្ធភ្លើងចុចបញ្ជាគឺនៅដំណើរការល្អទាំងអស់បាទពិសេសជាមួយនឹងកាមេរ៉ាតាប់ឡូតបតែងបាទជាមួយនឹងស្រោមចង្កូតមួយកំភ្លេណាពុកម៉ែបងប្អូនបាទពិសេសជាមួយនឹងកុំតាក់ចុចបញ្ជាកៅអីទៅមុខទៅក្រោយបាទឬក៏ឡើងចុះគឺនៅដំណើរការល្អទាំងអស់តែម្ដងបាទហើយពិសេសជាមួយនឹងការលេងតុបតែងជាមួយនឹងកាមេរ៉ាតាប់ឡូបាទជាមួយនឹងការលេងជាមួយនឹងបញ្ញេថាច់រួចជាស្រេចដល់ពុកម៉ែបងប្អូនបាទជាមួយនឹងការលេងជាមួយនឹងបញ្ញេថាច់បាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទពីតុកចុចម៉ាស៊ីនត្រជាក់ដំណើរការគឺនៅដំណើរការទាំងអស់អូខេតែម្ដងបាទហើយពិសេសជាមួយនឹងសាច់ជាប់តាប់ឡូបាទនៅថ្មីនៅស្អាតបាទជាមួយនឹងសាច់ជាប់អញ្ចឹងបាទនៅថ្មីមកកាប្លេតែម្ដងបាទអត់មានទូអត់មានលហែកចំណុចណាទេបាទជាប្រភេទឡាន470មួយគ្រឿងនេះមកទៅនេះជូនឡានថ្មីបាទហើយជាមួយនឹងប្រអប់លេខវិញបាទពុកម៉ែបងប្អូនបាទនេះគឺជាកង់តាក់បើចុចបញ្ជាប៊ូមឡើងចុះបាទគឺនៅដំណើរការបាទឡើងចុះបានទាំងអស់បាទហើយជាមួយនឹងចង្កឹះលេខបាទហើយប្រើភ្ជាប់ជាមួយនឹងអូតូកាបីតាស់បាទគឺនៅដំណើរការល្អទាំងអស់តែម្ដងបាទហើយយើងមើលជាមួយនឹងសាច់ជាប់អញ្ចឹងបាទនៅថ្មីអត់មានទូកលហែកបាទជាមួយនឹងស្រោមពូកបាទនៅថ្មីមកកាប្លេតែម្ដងបាទកង់តាក់បញ្ជាកញ្ចក់ចុចឡើងចុះគឺនៅដំណើរការទាំងអស់បាទទាំងឡើងទាំងចុះទាំងមុខទាំងក្រោយគឺនៅដំណើរការល្អទាំងអស់តែម្ដងបងប្អូនបាទពិសេសជាមួយនឹងឡានដែលចុចដបូលបាទចុចដបូលបើកដបូលគឺនៅដំណើរការល្អបាទជាមួយនឹងដបូលគឺនៅថ្មីស្អាតតែម្ដងបងប្អូនបាទឡាននេះបើនិយាយទៅអត់មានទាស់ចំណុចណាទេបងប្អូនបាទមួយគ្រឿងនេះហើយពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបាទកុំបងអងយូបាទពុកម៉ែបងប្អូនបាទឃើញព្រ្លៀមអាចធ្វើការខសាក់សួរពាក់ព័ន្ធជាមួយនឹងពលមានលម្អិតពាក់ព័ន្ធជាមួយនឹងឡាននេះផ្ទាល់តែប៉ុណ្ណោះបាទយើងមើលផ្នែកខាងក្រោយបន្តទៀតបាទសូមបង្ហាញផ្នែកខាងក្រោយបាទជាមួយនឹងឡានមួយគ្រឿងនេះបាទជាមួយនឹងការបង្ហាញបាទជាមួយនឹងសាច់ជាប់អញ្ចឹងបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងការលេងតុបតែងបាទជាមួយនឹងមញ្ញេថាច់បាទប្រើម៉ាស៊ីនត្រជាក់និងកង់តាក់បញ្ជាទាំងអស់គឺនៅដំណើរការល្អទាំងអស់តែម្ដងបងប្អូនបាទជាមួយនឹងដៃចង្កឹះលេខបាទជាមួយនឹងប្រអប់ប្រាំងដៃបាទហើយជាមួយនឹងផ្លេកខាងក្រោយគឺប្រអប់ដាក់ឥវ៉ាន់នេះគឺនៅស្អាតល្អទាំងអស់តែម្ដងបាទជាមួយនឹងដៃចង្កឹះជាមួយនឹងស្រោមពូកឯងគឺការលេងតុបតែងរួចជាស្រេចមកកាប្លេតែម្ដងបងប្អូនបាទបាទយើងមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងស្រោមពូកបាទជាមួយនឹងប្រអប់អេវ៉ាន់ហើយនឹងដៃជ្វាបាទទាំងអស់នៅយូរមឡាននេះគឺម្ចាស់គាត់ប្រើតិចមែនតែនបាទប្រើតិចមែនតែនបាទជាមួយនឹងឡាននេះហើយពិសេសជាមួយនឹងស្រោមពូកទាំងមុខទាំងក្រោយគឺនៅថ្មីទាំងអស់មកកាប្លេអត់មានខូចខាតឬក៏ទុកលហែកឆ្កូតស្នាមអីទេបាទបងប្អូនហើយជាមួយនឹងសាច់ដៃក្លុកកលៀតទាំងអស់គឺនៅស៊ីនតែម្ដងបាទបងប្អូនបាទហើយយើងមើលផ្នែកខាងក្រោយបាទជាមួយនឹងសាច់ជាប់អញ្ចឹងទ្វារបាទនៅថ្មីមែនតើឡាននេះគឺម្ចាស់គាត់ប្រើតិចណាស់បងប្អូនបាទពេលនេះគឺម្ចាស់គាត់ធ្វើការលក់ដល់មីដោះដូរសេរីអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានជាប្រភេទឡានម្ចាស់ដើមប្រើតលឬក៏ជាឡានដែលម្ចាស់មិនសូវប្រើបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តតលបាទហើយជាមួយនឹងកាមេរ៉ាផ្នែកខាងក្រោយបាទមកមកកាប្លេមកទៀតបាទពុកម៉ែបងប្អូនបាទអញ្ចឹងយើងមើលផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយនេះជាមួយនឹងកៅអី3ជួរបាទពុកម៉ែបងប្អូនយើងអាចបត់ឡើងក៏បានបាទយើងអាចបត់ឡើងក៏បានបត់ចុះក៏បានហើយជាមួយនឹងកៅអីធំស្លាស់ទលាយដែរពុកម៉ែបងប្អូនបាទកៅអីស្លាស់ហើយធំទលាយមែនតើបងប្អូនបាទហើយជាមួយនឹងក្លុកកលៀតសាច់ដែកបាទគឺនៅថ្មីស្អាតមែនតើបាទអត់មានពុកអត់មានច្រេះចំណុចណាបាទ
ធានាជូនឡានដែលអត់មានបុកអត់មានប៉ះបងប្អូនហើយពិសេសឆ្លាស់ទលីមែនតើបងម៉ែបងប្អូនដែលមានជាអវ៉ាន់ជាសម្ភារៈបាទអាចធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយបាទគឺមានភាពងាយស្រួលបាទឬក៏បងម៉ែបងប្អូនមានសមាជិកច្រើនបាទអាចដាក់កៅអីនេះកៅអីខាងក្រោយនេះគឺអាចដាក់ទម្លាក់មកអាចអង្គុយនឹងធ្វើដំណើរបានច្រើនតែម្ដងបងម៉ែបងប្អូនបាទបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកបាទខ្ញុំបានធ្វើការបង្ហាញជាមួយនឹងបាទក្រុមបន្តិចទៀតបងប្អូនបងប្អូនបាទជាមួយនឹងបាទក្រុមបងប្អូនបានឃើញហើយគឺនឹងថ្មីមែនតើស្អាតមែនតើបាទឡានអត់តមានពុកមានច្រេះបាទឬក៏ខូចខាតជាមួយណាទេបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំតាមបណ្ដាខេត្តតាមបណ្ដារាជធានីផ្សេងៗដែលឃើញជាមួយនឹងព័ត៌មានឡានមួយគ្រឿងនេះពុកម៉ែបងប្អូនដែលចាប់អរំអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទផ្ទាល់នៅក្នុងក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនដែលនិយមនឹងតាមដានកុំភ្លេចជួយចុចសញ្ញា control ដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ